ពីចរាចរណ៍ចរាចរណ៍តា អូអត់ជឿណាចោ បាទចរាចរណ៍តា H N H H ជិះអេឡិចត្រូនិកដែរអានមិនលើអានមិនអីអានមិនមិនបាទ ចរាចរណ៍តា គិចថ្ងៃហើយ 5 4 3ប្រមាណអាក់សិនតែទៀតអាក់សិនតា បាក់ចរាចរណ៍ ចរាចរណ៍ មានអារម្មណ៍ថាគួរគិតដែរហើយនៅដល់កន្លែងរហូតតែបានបាក់បងម៉ូតូឥឡូវ និយាយពីច្បាប់អើយចរាចរណ៍ក្នុងការបើកបរនៅលើដងផ្លូវ អត់យកសាបអោទេវាសាបអោទេ មានអាខ្លះមកមានអាខ្លះទៅអាខ្លះជីងវែងផ្លូវធ្លាក់វត្តភ្នំអេអាខ្លះវាយឲ្យអត់លុយអង្គុយយកវិញហើយវត្តភ្នំសូមប្រាប់ឲ្យអាហ្នឹងច្បាប់ចរាចរណ៍ហើយ អត់ក្បែរគ្នាអត់ចូលគ្នា គ្រងថ្នាក់ណាស់អើយគ្រងថ្នាក់ណាស់មានលុយមានកាក់មិនចេះទុកដាក់យកទៅវត្តភ្នំ អត់ត្រូវនេះមកចរាចរណ៍ បើកបរមកជុំពីជុំកលាំងវត្តភ្នំងាកមើលខ្ញុំនៅម្លុកនោះ ខ្ញុំមានអារម្មណ៍ថា ចូលទៀតចូលចរាចរណ៍ ខ្ញុំទៅលោកប្អូនខ្ញុំនេះម្លែលាយគាត់ណាស្រឡាញ់ចង់ច្រៀង អត់ទេពូអ្នកស្រឡាញ់ទៅបាក់មក បាទឥឡូវ មើលមុខដឹងមកមើលមុខ គាត់សុំបាត់ទៀតណា បាត់អី នេះដែរ សុំបាត់ទៀតខ្ញុំជាសន្តិសុខ មកគុជដេញដេញដេញ ដេញដេញអញសិនដល់ពេលនឹកឃើញខ្ញុំជ្រាប តែពេលណាដេញឃើញ រាល់ថ្ងៃស៊ីអំបិលស៊ីប្រហុករស់នៅមិនសូវស្នុក ម៉ាត់ ចង់មកប្រាក់ខែច្រើន បាទ ដេញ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 ទៅដេញទៅដល់ពេលឃើញខ្ញុំជ្រៀងហើយ មិនបើឯងធ្វើអញ្ចឹងក៏បានដែរ អីរាល់ថ្ងៃនេះវាធុញក្រុមពួកអាកលាក តែជ្រៀង អត់បាទពួកអាកលាកមានអាក្រក់មានអាល្អ អឺហើយគាត់និយាយហើយ ណែចោលបងក្ដោ អូខេតែយើងបន្តជាមួយទេប្រហែលអីខាងអញអត់ ឯងទៅវិញអញ្ចឹង អឺជួយបាយបាទតាម បងប្អូនម្នាក់ទៅ បាទខ្ញុំទៅដល់ផ្លូវផង បាត់បាត់